ថ្ងៃនេះគណៈរដ្ឋមន្ត្រីនៃប្រជាណាចក្រថៃបានអនុម័តនៅសេចក្តីសម្រេចស្តីពីការបញ្ចប់នៅអនុស្សរណៈយោគយល់គ្នាឆ្នាំ2001ពាក់ព័ន្ធទៅនឹងការទាមទារត្រួតគ្នាក្នុងដែនសមុទ្ររួមគ្នារវាងកម្ពុជានិងថៃអនុស្សរណៈយោគយល់គ្នាឆ្នាំ2001នេះគឺជាក្របខ័ណ្ឌតែមួយគត់រវាងប្រទេសយើងទាំងពីរដើម្បីដោះស្រាយដោយសន្តិវិធីនិងផ្អែកទៅលើច្បាប់អន្តរជាតិនៅបញ្ហាទាមទារត្រួតគ្នាក្នុងដែនសមុទ្ររវាងប្រទេសយើងទាំងពីរក៏ដូចជាក្នុងការដោះស្រាយបញ្ហាព្រំដែនសមុទ្ររវាងប្រទេសយើងទាំងពីរកម្ពុជាចាត់ទុកថាការបញ្ចប់ឬក៏ការដកខ្លួនចេញពីអនុស្សរណៈឆ្នាំ2001នេះគឺជាការដើរចេញពីឆន្ទៈនយោបាយដែលសម្រេចឲ្យប្រទេសយើងទាំងពីរកំណត់នៅក្របខ័ណ្ឌមួយក្នុងការដោះស្រាយដោយសន្តិវិធីនិងផ្អែកទៅលើច្បាប់អន្តរជាតិនៅបញ្ហាដោយបានជម្រាបជូនខាងលើពាក់ព័ន្ធទៅនឹងការទាមទារត្រួតគ្នាផងនិងការដោះស្រាយបញ្ហាព្រំដែនសមុទ្រជាមួយគ្នាផងកម្ពុជាសម្ដែងការសោកស្ដាយជាថ្មីម្ដងទៀតចំពោះការសម្រេចចិត្តនេះជាការឆ្លើយតបទៅនឹងការបញ្ចប់នៅអនុស្សរណៈឆ្នាំ2001នេះកម្ពុជាមិនមានជម្រើសអីប្រសើរជាងការផ្ដើមគំនិតជំរុញនៅយន្តការផ្សះផ្សាដោយបង្ខំក្រមអនុសញ្ញាអង្គការសហជាតិស្តីពីច្បាប់សមុទ្រឬជាភាសាអង់គ្លេសហៅថា Compulsory Conciliation under the United Nations Convention on the Law of the Sea ដែលបានសម្រេចនៅឆ្នាំ1982ទោះជាយ៉ាងណាក៏ដោយការបញ្ចប់ឬក៏ការដកខ្លួនចេញពីអនុស្សរណៈយោគយល់គ្នាឆ្នាំ2001នេះมันប៉ះពាល់ទៅដល់សិទ្ធិស្របច្បាប់របស់កម្ពុជានៅលើដែនសមុទ្ររបស់ខ្លួននោះទេហើយការសម្រេចជ្រើសរើសយកយន្តការផ្សះផ្សាដោយបង្ខំក្រម UNCLOS បញ្ជាក់សារជាថ្មីអំពីការបដិញ្ញាចិត្តរបស់កម្ពុជានៅក្នុងការដោះស្រាយគ្រប់វិវាទទាំងអស់ជាមួយប្រទេសជិតខាងដោយសន្តិវិធីនិងផ្អែកទៅលើច្បាប់អន្តរជាតិ។